្រាប់តែមានក្តីសោមនស្សរីករាយនៅក្នុងការសហការរៀបចំវេទិកាដ៏សំខាន់នេះដែរជាមួយនឹងសមាគមសហគ្រិនមេធ្នីកម្ពុជានិងទទួលបាននូវការគ្រប់គ្រងនិងកិច្ចសហប្រតិបត្តិការពីសំណាក់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងវិទ្យាសាស្ត្រហើយក៏សូមជាតិឱកាសនេះថ្លែងអរគុណដល់ក្រសួងឧស្សាហកម្មបច្ចេកវិទ្យានិងវិទ្យាសាស្ត្រនៅសមាគមសហគ្រិនមេធ្នីកម្ពុជាសម្រាប់ភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការដើម្បីគ្រប់គ្រងដល់ការរីកលូតលាស់ប្រកបដោយនិរន្តរភាពរបស់អ្នកគ្រៀបក្នុងមីក្រូតក្នុងជំនាញបងប្អូនអរគុណដែលបានជួយខ្ញុំខាងវេទិកាធ្វើបច្ចុប្បន្នក្នុងរដូវភាពនេះហើយត្រូវបានដឹកចង់បានក្នុងបងបងចែកលែកអំពីការធ្វើអាជីវកម្មប្រកបតាមរដូវភាពចែកលែកនូវមេរៀននិងបទពិសោធន៍ល្អល្អក៏ដូចជាដាក់លើនៅបញ្ហាប្រឈមរបស់សហគ្រាសដោយផ្អែកទៅលើលក្ខណៈទីនរបស់ទូអង្គផ្សេងផ្សេងតាមអង្គភាពវិស័យអភិជនសាស្ត្រាចារ្យនិងព្រះស្ថានរបស់ហើយយើងក៏សង្កេតអាចថាតាមរយៈវត្តមានរបស់អាយដមលោកពៀវលោកស្រីនៅថ្ងៃនេះយើងក៏បានលើកនូវការជ្រាបនូវវត្តមានអំពីបច្ចុប្បន្នភាពជំនួយសកម្មភាពធុរកិច្ចក៏អរិបន្ទៈភាពនៅស្តង់ដារឱកាសផ្នែកអង្គផ្សេងផ្សេងស្ដីពីនិរន្តរភាពនៅតែឆាកបដិបត្តិការគ្នាក្នុងដំណាក់ទីទីកពួនពីរបៀបធ្វើការរួមគ្នាដើម្បីលើកកម្ពស់ការអភិវឌ្ឍប្រកបដោយជាភាពនៃកម្ពុជាចា៎ហើយលើកនេះទៅទៀតនោះគឺយើងនឹងបានទទួលបានឱកាសមួយដើម្បីជួបជុំគ្នាតាមវិធីសាស្ត្រគ្នាថាតើយើងសាងភាពជាដៃគូជាមួយគ្នាយ៉ាងម៉េចរួមមានទូអង្គសំខាន់សំខាន់ដែលមានរបត់ជុំកម្មការរបស់មានអង្គការសង្គមស៊ីវិលមួយចំនួនដែរដែលកំពុងតែចូលរួមចំណាយលើកំពស់អង្គមានអាជីវកម្មរបស់អង្គការទៅឯកបណ្ឌិតមានដំណាក់ភាពជាច្រើន